ាគមន៍ប្រិយមិត្តមកកាន់សិភើមេរៀនស្ដីអំពីរបៀបបង្ហាត់បង្រៀនកូននិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសិភើប្រភពប្រាជ្ញាហើយនាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិយើងនឹងចាប់ផ្ដើមបន្តជាមួយគ្នានៅវគ្គជីវិតកូននៅក្នុងដៃរបស់អ្នកជាបន្តទៀតពេលខ្លះយើងគិតថាក្មេងមិនមែនជាមនុស្សពិតលុះត្រាតែគេធំឆ្លងផុតពីវ័យមត្តេយ្យសិក្សាហើយទើបចាប់ផ្ដើមពេញលក្ខណៈជាក្មេងមានក្មេងអាយុ4ឆ្នាំម្នាក់បានចូលទៅក្នុងភោជនីយដ្ឋានដ៏ថ្លៃមួយជាមួយឪពុកម្ដាយរបស់ខ្លួនអ្នកបម្រើបានហុចសៀវភៅរីមុខម្ហូបឲ្យទៅក្មេងនោះគាត់ឈប់រងចាំមួយផ្លែតរួចសួរថាកូនប្រុសអើយតើកូនត្រូវការញ៉ាំអ្វីនៅយប់នេះក្មេងនោះមានអារម្មណ៍ភញាក់ផ្អើលណាស់ក៏បែរទៅរកម្ដាយរបស់ខ្លួនដោយនិយាយថាយីម៉ែគាត់គិតថាខ្ញុំជាមនុស្សពិតប្រាកដហើយឱកាសរបស់អ្នកដែលជាឪពុកម្ដាយពិតមែនហើយចាប់ពីពេលដំបូងមកពួកគេជាមនុស្សពិតប្រាកដរាល់ពេលដែលខ្ញុំឱបទារកម្នាក់ខ្ញុំចាប់ផ្ដើមគិតថាតើអ្នកនេះមានសក្តានុពលអស្ចារ្យយ៉ាងណាទៅសម្រាប់ការល្អហើយវាជាឱកាសដែលឪពុកម្ដាយជួយអប់រំកូនឲ្យក្លាយជាមនុស្សល្អជួនកាលខ្ញុំឆ្ងល់ថាតើប្រវត្តិសាស្ត្ររបស់មនុស្សលោកនឹងមានភាពខុសគ្នាយ៉ាងណាប្រសិនបើមនុស្សដែលមានឈ្មោះកត់ចូលក្នុងប្រវត្តិសាស្ត្រថាជាមនុស្សអប្រិយដែលបានទាញពន្លិចផែនដីនេះទៅក្នុងសង្គ្រាមបង្ហូរឈាមបានទទួលដំបូងមានដ៏ប្រសើរពីឪពុកម្ដាយនោះចាប់តាំងពីដើមដំបូងឪពុកម្ដាយជះឥទ្ធិពលយ៉ាងខ្លាំងដល់កូនរបស់ខ្លួនគឺឲ្យទៅជាអាក្រក់ឬល្អបានការបណ្ដុះបណ្ដាលកូនកូនជាការទទួលខុសត្រូវមួយយ៉ាងធំលោកជាវីលប័រខេបមែនរៀបរាប់ពីពេលមួយដែលគាត់កំពុងឈរនៅក្នុងហាងលក់គ្រឿងមាសពេជ្រដ៏ល្បីមួយឈ្មោះទីហ្វានីនៅក្នុងទីក្រុងញូវយ៉កគាត់ឮអ្នកលក់និយាយទៅកាន់ស្ត្រីម្នាក់ថាលោកស្រីគុជនេះមានតម្លៃ17,000ដុល្លារភ្លាមនោះលោកខេបមែនក៏ចាប់អារម្មណ៍គាត់និយាយថាខ្ញុំសូមមើលគុជដែលមានតម្លៃ17,000ដុល្លារនេះបន្តិចអ្នកលក់យកគុជនោះដាក់លើក្រណាត់ខ្មៅមួយហើយលោកខេបមែនពិនិត្យគុជនោះដោយប្រុងប្រយ័ត្នបន្ទាប់មកគាត់គិតពីតម្លៃដ៏ខ្ពស់នៃសារពើភ័ណ្ឌទាំងអស់នៅក្នុងហាងទីហ្វានីនេះគាត់មើលហាងនោះបណ្ដាស្រមៃបណ្ដាក៏នឹកគិតយ៉ាងដូច្នេះថាអ្នកគ្រប់គ្រងរបស់ហាងទីហ្វានីនោះបានយកសារពើភ័ណ្ឌទាំងអស់ទៅផ្ទះគាត់ហើយនិយាយទៅលោកខេបមែនថាយើងចង់ឲ្យលោកថែរក្សារបស់នេះទាំងអស់នៅយប់នេះតើលោកខេបមែនត្រូវធ្វើដូចម្ដេចប្រហែលជាគាត់ដើរយ៉ាងលឿនទៅទូរស័ព្ទហៅមេប៉ូលីសក្រុងញូវយ៉កថាទំនិញរបស់ហាងទីហ្វានីទាំងអស់រក្សាទុកនៅឯផ្ទះខ្ញុំហើយខ្ញុំមិនអាចទទួលខុសត្រូវបានទេតើ
លោកអាចបញ្ជូនមន្ត្រីប៉ូលីសខ្លះមកជួយការពារទំនិញទាំងអស់នេះបានទេ?លោកខេបមែនគិតទៀតថាប៉ុន្តែខ្ញុំមានកូនតូចមួយនៅផ្ទះហើយខ្ញុំត្រូវទទួលខុសត្រូវចំពោះកូនខ្ញុំប្រសិនបើខ្ញុំដាក់ពេជ្រគុជនិងត្បូងត្រទឹមនៅក្នុងលោកកៃនេះនៅក្នុងដៃម្ខាងហើយដាក់កូនខ្ញុំនៅក្នុងដៃម្ខាងទៀតនោះកូនតូចរបស់ខ្ញុំមានតម្លៃជាងគ្រឿងអលង្ការទាំងអស់នោះប្រសិនបើយើងភ័យខ្លាចដោយសារយើងមានត្បូងដែលមានតម្លៃរាប់លានដុល្លារនៅក្នុងផ្ទះរបស់យើងតែមួយយប់ដែលយើងអាចនឹងទទួលខុសត្រូវនោះតើទំនួលខុសត្រូវចំពោះកូនកូនរបស់យើងតិចតួចយ៉ាងណាទៅពិភពលោកដែលយើងកំពុងតែរស់នៅនេះក៏រឹតតែធ្វើឲ្យយើងពិបាកក្នុងការទទួលខុសត្រូវទៅទៀតទោះជាអ្នកមិនបានធ្វើជាអ្នកទុតិធិនិយមដែលអ្នកត្រូវតែទទួលស្គាល់ថាសប្តាហ៍ថ្ងៃនេះការចិញ្ចឹមបីបាច់កូននៅក្នុងសង្គមដែលនិយមខាងការរួមភេទនិងសង្គមដែលពុះពេញទៅដោយឧក្រិដ្ឋកម្មនិងការប្រើហិង្សាដែលការនោះលំបាកខ្លាំងណាស់បាទមេរៀនថ្ងៃនេះស្ដីពីរបៀបបង្ហាត់បង្រៀនកូននៅក្នុងវគ្គជីវិតកូននៅក្នុងដៃរបស់អ្នកសូមស្លេះតែត្រឹមនេះសិនមេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបពំជាភាសាខ្មែរដោយគ្រឹះស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិសូមរំលឹកថាចូលអប់រំកូននោះលោកអ្នកនឹងរីករាយដោយបានធ្វើការនោះយើងនឹងជួបគ្នានៅពេលក្រោយសម្រាប់វគ្គបន្តទៀតសូមព្រះប្រទានពរ